ឈរមើលភ្លឺដែលអ្នកធ្លាប់ដើរមករកខ្ញុំដឹងថាវាទំនងជាមិនកើតឡើងទីតែចិត្តនៅតែសងខឹមទូរស័ព្ទនៅជាប់នឹងដៃលន់ពេលមានសំឡេងជូនដំណឹងបែរដងខ្ញុំតែងតែគិតថាប្រហែលជាអ្នកផ្ញើសារតែពេលបាក់មើលវាមិនមែនជាឈ្មោះអ្នកខ្ញុំញញឹមបងខំខ្លួនឯងហើយដាក់ទូរស័ព្ទចូលវិញខ្ញុំដឹងថាអ្នកទៅហើយដឹងថាអ្នកប្រហែលមានជីវិតថ្មីតែចិត្តមួយនេះនៅតែមិនព្រមទទួលយកខ្ញុំនៅតែរងចាំទោះដឹងថាអ្នកប្រហែលមិនត្រឡប់ខ្ញុំនៅតែទប់ទ្វារចិត្តឲ្យអ្នកអាចចូលមកបានគ្រប់ពេលខ្ញុំនៅតែរងចាំនៅកន្លែងដែលយើងធ្លាប់លាគ្នាបើថ្ងៃណាអ្នកនឹកខ្ញុំសូមត្រឡប់មកមើលម្ដងបានទេខ្ញុំមិនសូមឲ្យអ្នកស្រឡាញ់ដូចថ្ងៃដែលយើងធ្លាប់ស្រឡាញ់គ្នាសូមត្រឹមមួយភ្លែឲ្យខ្ញុំបានឃើញអ្នកម្ដងទៀតរដូវប្រែជាច្រើនដងស្លឹកឈើជ្រុះហើយដុះឡើងវិញតែខ្ញុំនៅតែជាមនុស្សដែលឈររងចាំនៅកន្លែងចាស់មិត្តភក្តិប្រាប់ថាខ្ញុំគួរចាប់តាមស្នេហ៍ថ្មីតែខ្ញុំមិនចង់យកមនុស្សថ្មីមកជំនួសកន្លែងរបស់អ្នកទេខ្ញុំចង់ឲ្យបេះដូងខ្ញុំជាសះស្បើយមុននឹងបើកទ្វារឲ្យអ្នកណាម្នាក់ព្រោះខ្ញុំមិនចង់ធ្វើឲ្យគេឈឺដោយសារខ្ញុំនៅតែនឹកណាំប្រហែលការរងចាំគឺជារឿងដែលខ្ញុំត្រូវរៀនបោះបង់តែថ្ងៃនេះខ្ញុំនៅមិនទាន់រួចទីអ្នកទេខ្ញុំនៅតែរងចាំទោះដឹងថាអ្នកប្រហែលមិនត្រឡប់រាល់ថ្ងៃខ្ញុំប្រាប់ខ្លួនឯងថាថ្ងៃស្អែកនឹងលែងនឹកតែពេលយប់មកដល់បេះដូងខ្ញុំវិញបែរជាហើយឈ្មោះអ្នកដូចជាមនុស្សម្នាក់ដែលមិនទាន់ទទួលស្គាល់ការបាត់បង់บอกแต่ខ្ញុំនឹងជាយាមបិទទ្វារនេះតែសូមឲ្យខ្ញុំមានពេលដើម្បីលាអ្នកក្នុងបេះដូងសិនព្រោះការបាត់បង់មនុស្សអ្នកមិនមែនមានន័យថាបាត់ការស្រឡាញ់ភ្លាមទេពេលខ្លះយើងត្រូវការពេលមួយជីវិតដើម្បីរៀនលែងរងចាំខ្ញុំនៅតែរងចាំរហូតដល់ថ្ងៃដែលខ្ញុំអាចបំភ្លេចរហូតដល់បេះដូងអាចញញឹមដោយមិនស្វែងរកអ្នកទៀតខ្ញុំនៅតែរងចាំតែថ្ងៃនេះខ្ញុំចាប់ផ្ដើមយល់ថាមនុស្សដែលយើងស្រឡាញ់មិនមែនតែងតែជាមនុស្សដែលយើងអាចរកសាទូបើអ្នកមានសុខមង្គលសូមកុំបារម្ភពីខ្ញុំថ្ងៃណាមួយខ្ញុំនឹងឈប់រងចាំហើយយើងស្រឡាញ់ជា